បាទសួស្តីបងប្អូនយើងដែលចូលចិត្តចិញ្ចឹមសត្វបាទអញ្ចឹងយើងការចិញ្ចឹមសត្វតែងតែមានទ្រុងដើម្បីការពារសុវត្ថិភាពពីហានិភ័យផ្សេងផ្សេងកុំអោយឆ្មាអោយឆ្កែអោយសត្វដទៃមកហែកបាទអញ្ចឹងនេះជាវិធីមួយងាយដែលយើងធ្វើលឿនបាទយើងទិញទ្រុង 1ម៉ែត្រ4ជ្រុងឬក៏8ទឹក4ជ្រុងយើងមកគុំចូលគ្នាអញ្ចឹងបាទយើងដាក់គុំចូលគ្នាហើយយើងដោះមកផ្ទាំងមកដាក់ដាក់កណ្ដាលបាទអញ្ចឹងទ្រុងកម្ពស់1ម៉ែត្រយើងអាចចិញ្ចឹមបានណា2គូបាទអញ្ចឹងអាទ្រុងនេះវា1ម៉ែត្រ1ម៉ែត្រពីរទ្រុងអញ្ចឹងយើងអាចដាក់បាន4គូបាទអញ្ចឹងយើងរៀបចំដល់យើងយកដែកមកផ្ទាំងមកដាក់កណ្ដាលបាទយើងធ្វើដាក់របៀបនេះបាទ នឹងហើយយើងដាក់អាស័យដើម្បីឲ្យវារឹងដាក់អាស័យគៀបដើម្បីឲ្យវារឹងកុំឲ្យវាសัตว์ជន់ទៅវាដាបព្រោះតែពេលសัตว์ជន់ទៅដាបវាពាក់គ្នាវាអត់សុបពេលដែលវាប្រកាត់វាអត់សុបទេបាយវិធីធ្វើសម្បុកបានយាយងាយទេយើងស្វាយតាំងវេលមកដាក់ជើងតិចតិចបាតទៅសัตว์វាឡើងជន់វាអត់ហក់ចុះហក់ឡើងបែកសម្បុកអត់បែកពោបាទ ហើយមួយទៀតយើងអាចដាក់ក្តារជាបានបាទយើងអាចដាក់ក្តារដើម្បីឲ្យវាជន់ទៅវានឹងកុំឲ្យវាកលែងបាទយើងដាក់សម្បើងដែលយើងមូពីខាងក្នុងអញ្ចឹងអាក្នុងទ្រុងមួយកម្ពស់1ម៉ែត្រនេះគឺយើងអាចអាចធ្វើបានអាពីរជាន់អាចធ្វើបានពីរជាន់អញ្ចឹងវាតលាយ1ម៉ែត្រ4ជ្រុងវាតលាយបាទអញ្ចឹងវាអាចដាក់កូនដាក់សបុកថ្មីបានទៀតបាទអញ្ចឹងវាមានអាវាតលាយស្អាតហើយវាអត់អត់ហប់ទេទ្រុងធ្វើវាវាអត់ហប់ទេអញ្ចឹងយើងបាន4ជាន់បាន4ជាន់បាទបងប្អូនអាចធ្វើអាតាមលក្ខណៈនេះវាលឿនយើងចំណាយលុយមែនក៏ប៉ុន្តែវាលឿនហើយវាមានអាសភាពមានសុវត្ថិភាពខ្ពស់បាទយើងធ្វើបៀបអញ្ចឹងយើងបើយើងចំសัตว์ច្រើនយើងអាចអាចទិញច្រើនទ្រុងមកហើយយើងយកមករៀបជាប់ជាប់គ្នាអញ្ចឹងវាវាចំណេញចំណេញអាស្ពាមកណ្ដាលហ្នឹងយើងយកមកដាក់អាអាមកដោះខាងមួយយើងយកដាក់កណ្ដាលឲ្យបានបាទយើងអាចប្រើកំប៉ុងចំណីនៅក្នុងក៏បានក្រៅក៏បានស្រេចចិត្តយើងស្រឡាញ់ណាអាចរៀបចំដាក់កំប៉ុងចំណីអញ្ចឹងទៅស្រួលងាយស្រួលការថែទាំបាទការដោះលាងអនាម័យអីយើងស្រួលបាទការធ្វើសម្បុកសត្វរបៀបនេះវាវាអត់សូវមានហានិភ័យទេយើងធ្វើទៀបធ្វើទៀបហើយសត្វវាអត់ហក់ជន់ពងបែកទេអត់ជន់ពងជន់កូនទេបាទទ្រុងនេះគឺយើងធ្វើសម្បុកទៀបទៀបអញ្ចឹងយើងបាច់ចាំមានអីកលច្រើនទេព្រោះវាសំណាញ់ក្រោមឲ្យស្រាប់ហើយយើងដាក់តែច្បើងតិចតិចមកបានហើយបាទយើងធ្វើទៀបទៀបអញ្ចឹងបាទធ្វើទៀបទៀបអញ្ចឹងវាងាយងាយនឹងសัตว์វាជន់បាទយើងអត់សូវច្បាស់បងប្អូនយើងអាប់ទីយើងធ្វើទៀបទៀបអញ្ចឹងបាទយើងវាយក្តារវាយក្តារយើងដាក់វេលហើយយើងដាក់ស្វើងតិចតិចឲ្យហើយតែបើមិនចឹងទេយើងមិនបាច់ចាំវាយក្តារយើងដាក់តាតាតាំងវេលអញ្ចឹងក៏វាអាចពងមកដែរអាចពងអាចកូននៅនឹងបានហើយត្រង់យើង1ម៉ែត្រតលាយកូននៅនឹងបានអត់បញ្ហាបាទនេះបងប្អូនត្រង់ត្រង់ទៀបទៀបចឹងឯងវាយវាយក្តារដាក់ជ្រុងបាទក្តារ2ទឹកកន្លះទៅ3ទឹកបាទអញ្ចឹងវាតាមប្រៀបយើងធំតូចបាទអញ្ចឹងវាអាចកូនអត្រានៃការថែអាសាកូនហ្នឹងវាបានវាឈរឈរលើឈើហ្នឹងចុកចំណីបាទមានភាពងាយស្រួលអញ្ចឹងធ្វើឲ្យអាសវត្ថភាពនៃពងវាហ្នឹងវាមានអត្រាការញាស់វាអត់ជន់បែកទេបាទអរគុណច្រើនរាល់ការតាមដានទស្សនា